បាទសូមគោរពនឹងជម្រាបសួរទៅដល់អស់លោកស្រីនិងកញ្ញាប្រិមិត្តទស្សនិកជនហើយជនទាំងអស់ជាទីគោរពនឹងជាទីរាប់អានមកថ្ងៃនេះដែរជួបជាមួយខ្ញុំបាទ MC View សារជាថ្មីនៅដើមសប្តាហ៍នេះដូច្នេះខ្ញុំបាទសូមធ្វើការជម្រាបជូននៅនីតិហោរាសាស្ត្រចំពោះឆ្នាំទានទី2នៅវេលាថ្ងៃច័ន្ទ ទី19ខែកុម្ភៈឆ្នាំ2018ថាតើនៅថ្ងៃនេះរិស័យរបស់ពុកម៉ែមកពូនមានការប្រែប្រួលទៅជាយ៉ាងណាខ្លះចំពោះឆ្នាំទាំងទី2កុំភ្លេចតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាបានមុននឹងស្ដាប់នៅហោរាសាស្ត្រសូមខមមិននៅខាងក្រោមវីដេអូសាធុកដើម្បីទទួលបានសំណាងល្អនិងចុចប៊ូតុង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងដែរបាទឥឡូវនេះ សូមស្ដាប់ការទូទាយតកតងទៅនឹងក្បួនមួយចំនួននៅវេលាថ្ងៃច័ន្ទនេះសិនថាតើវានឹងមានរឿងរ៉ាវយ៉ាងដូចម្តេចខ្លះបាទចំពោះការមើលក្បួនទិសក្នុងការចេញដំណើររបស់មុខរបររោងស៊ីទីចិត្តទីឆ្ងាយសូមអរលោកអ្នកប្រកាន់យកទិសខាងលិចប៉ុន្តែលោកអ្នកមិនគួរចោលយាត្រាទៅទិសឥសានឡើយគឺជាទិសអពមង្គលធ្វើអ្វីមួយនៅក្នុងថ្ងៃនេះគឺមិនគប់ប្រសើរឡើយ បាទចំពោះការមើលក្បួនជ័យឬក្នុងការអង្គុយឲ្យមានស្រីសុស្ដីជ័យមង្គលក្នុងពិធីរៀបមង្គលការពិធីសែនព្រេងនិងលេងល្បែងស៊ីសងនោះដើម្បីឲ្យមានស្រីសុស្ដីជ័យមង្គលសូមអរលោកអ្នកអង្គុយទៅទិសខាងលិចបែរមុខទៅទិសឥសានទៅមានសំណាងល្អនិងសុភមង្គល បាទចំពោះការមើលក្បួនតាមការក្បាតយាមក្រឡាដែលលោកប្រានបានចងក្រងក្បួនយាមក្រឡានេះដើម្បីចាយជូនទុកប្រើសម្រាប់ក្នុងការធ្វើដំណើរ ទីជិតទីឆ្ងាយដើម្បីទទួលបានជោគជ័យសេរីសុស្ដីជ័យជំនះឈ្នះមានស្រើក្នុងគ្រប់កលៈទេសៈនៃការងារម៉ោងណាឡោះនិងម៉ោងណាមិនឡោះនោះសូមតំណែនមើលពេលវេលាដូចតទៅបាទចំពោះម៉ោងយប់ព្រឹកចាប់ពីម៉ោង 1 រងាវរហូតដល់ម៉ោង 6:30នាទីព្រឹកគឺជាម៉ោងសូនមួយមានន័យថាការធ្វើដំណើរផ្សេងៗនិងចេញធ្វើជំនួញអ្វីមួយគឺមិនឡោះឡើយហើយបើលោកអ្នកធ្វើដំណើរទៅទីឆ្ងាយសូមឲ្យលោកអ្នក ប្រកាន់យកទិសដែលធ្វើការដំណើរនោះសូមឲ្យមានការប្រុងប្រយ័ត្នដើម្បីទទួលបានសំណាងល្អជៀសវាងនឹងការកើតឡើងដល់គ្រោះថ្នាក់ដោយប្រការណាមួយចៃដន្យបាទចំពោះម៉ោងពេញពលឺចាប់ពីម៉ោង 6:30ដល់ម៉ោង 11:00គឺជាម៉ោងសូនបួនមានន័យថាគឺល្អណាស់ក្នុងចន្លោះម៉ោងនេះលោកអ្នកធ្វើអ្វីៗគឺនឹងទទួលបានជោគជ័យគ្រប់ភារកិច្ចការងារទាំងអស់ បាទចំពោះម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 6:00រហូតដល់ម៉ោង 20:00បាទគឺជាម៉ោងការកបាតការធ្វើដំណើររបស់អលងអ្នកទៅណាបងណាឲ្យប្រុងប្រយ័ត្នប្រយែងក្នុងការធ្វើដំណើរពិសេសអលងអ្នកនឹងកើតមានក្តីអន្តរាយយាយីមកកុកលុកកកូផ្លូវចិត្តរបស់អលងអ្នកហើយធ្វើឲ្យមួយតែតែមានភាពតប្រមល់ម៉ោងសៅក្នុងចិត្តផងដែរបាទបន្តទៀតសូមអលងអ្នក បាទចំពោះម៉ោងរសៀលចាប់ពីម៉ោង 2:00រហូតដល់ម៉ោង 5:00គឺជាម៉ោងកំណត់សូនមានន័យថាគឺទទេសូនឈឹងលោកអ្នកធ្វើអ្វីមួយនៅក្នុងចន្លោះម៉ោងនេះគឺមិនទទួលបានលៀបឡើយហើយក៏មិនជួបគ្រោះអ្វីកើតឡើងជាដុំកំពួតធ្ងន់ធ្ងរនោះទេបាទចំពោះម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00រហូតដល់ម៉ោង 6:00គឺជាម៉ោង 02មានន័យថាជាម៉ោងសុខសាន្តលោកអ្នកធ្វើអ្វីមួយនៅក្នុងវេលាយប់នេះគឺតែតែជោគជ័យសំណាងល្អគ្រប់ភារកិច្ចការងារទាំងអស់គ្នា បាទអរគុណអរគុណបងប្អូនឥឡូវនេះសូមធ្វើការតាមដានជាមួយខ្ញុំបាទនៅនីតិហោរាសាស្ត្រឆ្នាំទី12នៅថ្ងៃច័ន្ទទី19ខែកុម្ភៈឆ្នាំ2018ថាតើនៅថ្ងៃច័ន្ទនេះរិស័យរបស់ពុកម៉ែបងប្អូនប្រែទៅជាយ៉ាងណាខ្លះដូច្នេះសូមរីសម្រាប់ជាមួយខ្ញុំបាទដូចតទៅបាទឆ្នាំជូរិស័យថ្ងៃនេះល្អជាភ្ជុំនៅក្នុងថ្ងៃនេះការបង្កប់ការងារមានភាពទៀងទាត់និងក្រុមមនុស្សបង្កផលលំបាកច្រើនដូច្នេះហើយ តើអ្នកអត់ធ្មត់តស៊ូបន្តិចទើបឆ្លងផុតអំពីគ្រាលំបាកទាំងពួងទៅរួចនៅក្នុងរបងគ្រួសារលោកអ្នកត្រូវចេះអត់ឱនដូចគ្នាទើបមានភាពសុខដុមនិងប្រកាសមិនសូវហូរធ្លាយចេញអស់ពីខ្លួនឡើយចំពោះលោកអ្នកបង្កប់ការងាររកស៊ីជញ្ដូរទីជាទីឆ្ងាយមានការទិញចូលលោកចេញក្រាន់បើហើយផ្សេងនោះបើមានការបើមុខរបរថ្មីផងពិតជាល្អប្រពៃគួរសម រីឯបញ្ហាគូក្រងប្រៃប្រពន្ធគូស្នេហ៍ប្រុសស្រីមានការប្រទៀងប្រទើនិងឆាប់ចាប់កំហុសគ្នាច្រើនផងដែរបាទចំពោះឆ្នាំឆ្លូវរិស័យថ្ងៃនេះស្រុតចុះនៅក្នុងថ្ងៃនេះបើទោះបីដួងរិស័យស្រុតចុះពិតមែនប៉ុន្តែលោកអ្នកធ្វើអ្វីមួយគឺមិនអាចមើលរំលងអំពីបញ្ហាសុខភាពបានទេពិសេសងាកកើតរឿងរ៉ាវចំបាំងចិត្តផងដែរ
ចំណែកលោកអ្នកបកបមុខរបររកស៊ីជួញដូរធ្វើឲ្យមួយមិនអាចលុបលុនបានដែរត្រូវចេះធ្វើតែក្តីសន្សំសន្សំហើយគិតផលប្រយោជន៍អ្នកដតីខ្លះទៅពីការបកបជំនួយគ្មានរឿងណាផ្ទាំងមកទៅកើតមានឡើងរីឯបញ្ហាស្នេហ៍ប្រុសស្រីបើចង់ធ្វើការជ្រើសរើសគូស្រករត្រូវចេះពិនិត្យពិច័យបន្តិចទៅមិនមានកម្មក្រាស់នៅគ្រាខាងមុខបាទចំពោះឆ្នាំខែរសៀលថ្ងៃនេះឡើងពោះត្រដែតនៅថ្ងៃនេះទិសាយោនឡើងពោះដូច្នេះហើយផ្ដល់ផលល្អសម្រាប់លោកអ្នកបំពេញការងារផ្នែកប្រកាសឬការធ្វើកិច្ចសន្យាអ្វីមួយផងការរស់នៅមានភាពសុខដុមនិងកំពុងស្រស់ស្រួលគ្នាប្រសើរគួរសមចំពោះលោកអ្នកប្រកបមុខរបររកស៊ីជីងដូទោះបីចង់ចេញធ្វើចំនួនទីចិត្តទីឆ្ងាយគឺផលកម្រៃតែតែហុយមកវិញក្រនគួរសមផងដែរបើតែយ៉ាងណាប្រកាសកាន់នៅដៃមិនសូវជាប់នោះទេតែតែហូរធ្លាយទៅវិញអស់ពុំឃើញសេះសល់អ្វីឡើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេពផ្សាននឹងវាទៅនឹងត្រឡប់វិញរីឯបញ្ហាស្នេហ៍ប្រុសស្រីកំឡោះក្រមុំបើចង់ធ្វើការជ្រើសគូស្រករតែទៅជួបគូព្រេងពិតដូចសេចក្តីប្រាថ្នាបាទចំពោះឆ្នាំថោះរសៀលថ្ងៃនេះឡើងពោះត្រដែតនៅថ្ងៃនេះយោនរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះហើយជាឱកាសល្អច្រើនសម្រាប់លោកអ្នកពង្រីកការងារអ្វីមួយតែហុចផលល្អចូលមកច្រើនជាផលអាក្រក់ចំពោះលោកអ្នកបកបការងាររាជការឬក្រុមហ៊ុនឯកជនក្តីបើកិច្ចការងារមកមានញឹកញាប់ក្តោយតែក៏មានសំណាងអ្វីដែរគឺធ្វើច្រើនតែហុចផលច្រើនជានិច្ចក្នុងពេលនេះដែរលៀបសំណាងមានចောင်းគូសមដូច្នេះហើយជាឱកាសល្អក្នុងការពង្រីកមុខជំនួញព្រោះផ្លែផ្កាហុយមួយឃើញតែអាចឆ្លើយតបគូយទីបិចិត្តតែយ៉ាងណាលោកអ្នកអរប្រយ័ត្នគ្រោះចាញ់បោកគេក៏មានពោះជាងនេះផងរីឯសពតស្នេហ៍កំឡោះក្រមុំលោកនេះមិនគប់បីលងលក់តែក្នុងរឿងសក្តិស្នេហាខុសរបៀបរបបដែលនាំឲ្យខូចអនាគតដោយប្រការណាមួយបាទចំពោះឆ្នាំរោងរសីថ្ងៃនេះស្រុតចុះនៅថ្ងៃនេះទុបីដួងរសីស្រុតចុះប៉ុន្តែការបង្កប់កិច្ចការងារបើលោកអ្នកគិតថាកិច្ចការងារអស់លោកអ្នកនោះមានសំណាងល្អគឺតែតែទទួលបានការជ្រោមជ្រែងនិងសម្រាប់ជោគជ័យត្រឡប់មកវិញនោះរីការរស់នៅវិញលោកអ្នកមិនគប់បីចាប់កំហុសឬរិះគន់និយាយច្រើនឡើយប្រយ័ត្នអត់ការវ័យសោះនាំគេកុំគួនហើយជួបផលលំបាកដល់អាត្មាខ្លួននៅគ្រាក្រោយជាពលរងនៃបកមកកបោរងស៊ីជួយដូមកជំនួយទីចិត្តទីឆ្ងាយមិនហុយផ្លែផ្កាទេគូយទីកបចិត្តនោះឡើយគឺអនិយាយបានថាក្រមមានទុបតលចាយវិតែប៉ុណ្ណោះរីបញ្ហាស្នេហាប្រុសស្រីមានការបង្ករឿងអត់ហេតុផលច្រើនព្រោះតែការមិនសូវទុកចិត្តគ្នាទៅវិញទៅមកបាទចំពោះឆ្នាំមសាញរសៃថ្ងៃនេះស្រុតចុះនៅថ្ងៃនេះឃើញថាដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរទេហេតុដូច្នេះហើយបើឃើញស្ថានភាពណាមួយមិនល្អក៏បីជាឲ្យឆ្ងាយហើយដៃខានមិនត្រូវធ្វើចេះដឹងរឿងនេះដតីពេកឡើយបើមិនដូច្នេះទេប្រយ័ត្នបានគ្រូភ័យមកវិញសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជីងដូក៏បីមានការប្រយ័ត្នប្រយែងក្រុមមនុស្សសម្ដីផ្អែមល្ហែមតែសមកក្រៅបន្តែខាងក្នុងដោយតែផ្លែល្វាចាំតែឆ្លៀតឱកាសដើម្បីដណ្ដើមផលប្រយោជន៍អ្វីមួយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសុខដុមដូចសមមួយដងរីឯសពន់ស្នេហ៍កំឡោះក្រមុំវិញហាក់បីដូចជាធ្លាក់ទៀបចុះហើយក៏មានការប្រឆាំងគ្នាច្រើនផងដែរបាទចំពោះឆ្នាំមមីរសីថ្ងៃនេះស្រុតចុះនៅថ្ងៃនេះលោកនេះមិនត្រូវធ្វើអ្វីដែលសំខាន់ឡើយពីព្រោះថាផលមិនល្អនោះតែងាយកើតឡើងផងក្នុងអំឡុងពេលនេះដែរលោកអ្នកត្រូវចេះសន្សំប្រកាសខ្លះទៅប្រសើរចំពោះលោកអ្នកបកមុខកបោរកស៊ីជីងដូលៀបទុយធំមិនសូវសម្បូរទេព្រោះបើមិនបោលគោះក៏ត្រូវអ្នកដតីដណ្ដើមយកអស់អស់មួយដែរការធ្វើដំណើរទីចិត្តទីឆ្ងាយចូលប្រយ័ត្នទៅឧត្តរបន្តិចព្រោះងាយជួបឧបទ្ទហេតុជាងសពមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំពុំមកម្ម៉ាយក្ដីមានការឆាប់ប្រឆាហើយក៏ឆាប់ត្រូវរោគគ្នាផងដែរបាទចំពោះឆ្នាំមមែរសីថ្ងៃនេះលោជាភ្ជុំនៅថ្ងៃនេះលោកអ្នកមានការបំពេញកិច្ចការងារអ្វីមួយគឺមិនអាចធ្វើប្រហែលឬធ្វើទៀងមិនស្វែងរកភាពរីចចម្រើនបានឡើយបើពុំនោះទេដំណើរជីវិតរបស់លោកអ្នកនឹងជួបផលលំបាកនៅគ្រាខាងមុខណាមួយជាជាមិនខានឡើយការរស់នៅក្នុងរួមគ្រួសារមានភាពសុខដុមនិងកំពុងស្រស់ស្រាយប្រពៃជាពលលោកអ្នកបកមុខរបររកស៊ីជួយដូរទីចិត្តទីឆ្ងាយប្រយ័ត្នសម្បូរក្រុមមនុស្សបោកប្រាស់ច្រើននៃការជួយដូរទីចិត្តការរកផលចំណូលជួបការលំបាកបន្តិចហើយអ្នកខ្លះរកមកគ្រប់ឆ្នាំវាយសមមិនក្រាន់ផងរីឯបញ្ហាគូក្រងប្រពន្ធគូស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយគ្រាបានវិញដូចត្រីក្នុងទឹកនេះរដូវខែវស្សាបាទចំពោះឆ្នាំវរសីថ្ងៃនេះលោជាភ្ជុំបាទនៅថ្ងៃនេះចូលប្រយ័ត្ន
ការមានការជំលោះវិវាទសម្ដីបន្តិចបន្តួចដោយសារការមិនចុះសម្រុងគ្នាឬការវិឆាគ្នាទាំងនៅផ្ទះសម្បែងឬនៅផ្នែកខាងក្រៅដោយប្រការណាមួយកើតឡើងចំពោះលោកអ្នកប្រកបការងាររកស៊ីជួញដូរលោកអ្នកធ្វើអ្វីក៏ដោយគឺជារឿយៗពុំសូវដំណើរការបានស្រួលទេតែតែមានរឿងរ៉ាវមកកកអុកលុកជានិច្ចការរកស៊ីថ្ងៃនេះដែរជួបផលបាក្នុងការរកផលចំណូលណាស់ហើយការជួញដូរទីចិត្តទីផ្សោតជួបទៅភាពរកម្មរកោនិងក្រុមមនុស្សបាមិតតាមទេឈ្នាននេះជីវ័តយយីរីបញ្ហាស្នេហ៍ប្រុសស្រីកំឡោះកូនមុំបើចង់ធ្វើការជារើសគូស្គាល់កុំសូវល្អទេច្រើនជួបគូកម្មច្រើនជាគូព្រេងបាទចំពោះឆ្នាំរកាបាត់រីស័យនៅថ្ងៃនេះគឺឡើងខ្ពស់ត្រដែតនៅថ្ងៃនេះដូចសារដួងរីស័យរបស់អ្នកឡើងខ្ពស់ដូច្នេះហើយបើចង់ចាប់ផ្ដើមធ្វើអ្វីមួយអាចសម្រុកពេញទីបានហើយព្រោះថាផលល្អចាំភុចឲ្យជានិច្ចការប្រកបការងារវិញនោះមានលក្ខណៈពេញណៃពេញជើងហើយបើចង់ចរចាពីរឿងអ្វីមួយក៏តែងតែឆាប់ត្រូវរកគ្នាទៀតផងចំពោះលោកអ្នកប្រកបមុខរបររកស៊ីជួញដូរវិញការចេញធ្វើចំនួនទីចិត្តទីឆ្ងាយមានភាពរីករាយលុះទៅមុខប្របីហើយការរកផលកម្លាំងទីសតក៏គ្រាន់បើល្មមព្រោះយទីកក់ក្ដៅចំណែកឯសម្ព័ន្ធស្នេហ៍កំឡោះក្រមុំពុំមកម៉ៃក្ដីបើលោកអ្នកគិតថាសក្តីស្នេហាមានលំនឹងហើយអាចរៀបចំសំគមគ្រួសារជាឱកាសល្អប្របីបំផុតបាទចំពោះឆ្នាំចររិស័យថ្ងៃនេះឡើងពួរត្រដែតនៅថ្ងៃនេះលោកអ្នកប្រកបកិច្ចការអ្វីមួយអាចសម្រុកពេញទីបានហើយនឹងទុបីធ្វើអ្វីតែតែមិនសូវបានផលអ្វីទេគាត់ក៏ប្រសើរសម្រាប់ពេលវេលាល្អក្នុងការធ្វើអ្វីមួយគឺចាប់ពីម៉ោង 1:00 ដល់ម៉ោង 2:59 នាទីរសៀលហើយបើការប្រកបកិច្ចការអ្វីតែនឹងហុចផលអ្វីផងដែរចំពោះលោកអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកបញ្ចង់បើកហាងថ្មីឬផ្លាស់ប្ដូរទីកន្លែងលក់ដូរជាការល្អប្រពៃណាស់ព្រោះថាបើឆ្លើយតបផ្លែផ្កានោះក្រាន់ជាទីកក់ក្ដៅការធ្វើដំណើរទៅចិត្តជីឆ្ងាយជួបតែសេចក្តីសុខសេមសាននេះពេលទៅនឹងត្រឡប់មកវិញរីសម្ពន្ធស្នេហ៍កំឡោះខ្មុំពុំមកម៉ាយក្ដីបើមានការរៀបអពាហ៍ពិពាហ៍ឬចូលស្តីដណ្ដឹងតែតែសម្រេចដោយគប់បំណងបាទចំពោះឆ្នាំគោលរសៃថ្ងៃនេះគឺលោជាភ្ជុំនៅថ្ងៃនេះលោកនេះធ្វើអ្វីត្រូវធ្វើសន្សឹមសន្សឹមកុំបំបោលនោះផលល្អនឹងហុចឲ្យមកវិញដោយគប់បំណងការប្រកបការងារដូចនេះដែរលោកអ្នកធ្វើថ្នាក់ធនបណ្ដាឬមិនសំខាន់ពេកទេព្រោះថាបើធ្វើធំពេកឬសំខាន់ខ្លាំងពេកផ្លែផ្កាដែលហើយមកវិញមិនសូវដូចគប់បំណងនោះឡើយចំពោះលោកអ្នកប្រកបការងាររកស៊ីជិញដូរលោកអ្នកប្រយ័ត្នជន់ខលខូចតាមលុយបន្លំឬបង្ករឿងណយប្រការណាមួយរីឯសក្តិស្នេហ៍ប្រុសស្រីមានការខ្វាយខ្វល់ព្រោះតែការប្រទៀងពីទឹកនិងគ្នាមានច្រើនជាងសពមួយដងបាទអូខេអរគុណដល់ពុកម៉ែបងប្អូនប្រិមិត្តដែលតាមដានស្ដាប់ជាមួយខ្ញុំបានកុំភ្លេចចុច comment និង like share ដើម្បីចែកចាយនៅហោរាសាស្ត្រនេះជូនទៅដល់ពុកម៉ែបងប្អូនផ្សេងៗដែលបានដឹងទាំងអស់គ្នាផងបាទជាខ្ញុំបាទសូមអរគុណសូមគោរពលា